ហឡូបាទសួស្តីបាទហ្នឹងហើយថ្ងៃនេះថ្ងៃទី24ណាថ្ងៃទី24បាទថ្ងៃនេះថ្ងៃទី24ខែ9នេះខ្ញុំចង់បង្ហាញអំពីការដាក់អំបិលណាការដាក់អំបិលដាក់អំបិលក្នុងអាងយើងនឹងហ្នឹងហើយនេះអំបិលបងប្អូនណាស្គាល់អំបិលទេបាទនេះគេហៅថាអំបិលដឹងគេហៅថាស្អីទេគីមីនឹងនិយាយថាម៉េចទេដឹងតែអំបិលសមុទ្រចឹងណាអាមួយក្រុង50គីឡូបាទអាមួយក្រុង50គីឡូចឹងហ្នឹងបាទនេះគឺវិធីរបស់ផលថាដែរណាអំបិលហ្នឹងវាដាក់ទៅpH ក៏មិនឡើងដែរហើយអាកាឡាយក៏វាមិនឡើងដែរដាក់ដើម្បីអីបាទដាក់ដើម្បីឲ្យប្រកងធំលឿនបើសិននេះចង់យល់ច្បាស់ហ្នឹងហើយមកសិក្សាមកបាទសួរ Messenger មីសេចក្តៅខ្ញុំអត់មានពេលនឹងឆ្លើយតបទេព្រោះខ្ញុំបង្រៀនហ្វ្រីបងប្អូនណាដែលចង់រៀនគឺខ្ញុំបង្រៀនអត់មានយកលុយយកកាក់អីទេណាបាទអំបិលហ្នឹងវិធីដាក់អំបិលបាទហ្នឹងឃើញនៅមួយកបោយហ្នឹងបាទមួយកបោយហ្នឹងវិធីដាក់អំបិលហាមបាច់ឯសោះបាទក្នុងមួយអាងប៉ុណ្ណឹងតតឹង3បដោយ6បាទតតឹង3បដោយ6បាទអុកញ៉ាហុងស៊ុយអញ្ជើញមើលណាបាទតិចនីការចាំបកងថ្ងៃនេះថ្ងៃទី20ជួយចាំផងថ្ងៃទី24ឆ្នាំ2000ឆ្នាំ2019ណាហ្នឹងហើយនេះគឺជាអានេះវាជាការស្រាវជ្រាវថ្មីវាមិនថ្មីទេបាទហើយក៏វាចាស់ដែរណាអញ្ចឹងអំបិលយើងមិនចាំបាច់យកអត់ឲ្យបាច់ទាំងអស់នៅក្នុងមួយអាងហ្នឹងទេណាបើបាច់ក្នុងអាងទាំងអស់មិនដឹងឲ្យងាប់ប្រកងហ្មងក៏ប៉ុន្តែវិធីដាក់វាគឺដាក់ចាស់ណាចាក់មកចាក់តាណាក្បាលនេះលើចាក់ដាលបដ ாய் យកដល់ដាក់កដាលបដ ாய் ណាហ្នឹងយើងចាក់ឈូចូលទៅហ្នឹងហើយនេះខ្ញុំបង្រៀនអ្នកដែលចង់រៀនហើយអ្នកដែលធ្វើតាមតែប៉ុណ្ណោះណានេះយើងដាក់អំបិលឈូបាទមកអាងដាក់1គីឡូទៅវាមិនដល់1គីឡូស្មានយកបដោយទៅ3-6បាទដាក់ដើម្បីអីឲ្យប្រកងនឹងវាយរុំឲ្យវាធំលឿនឲ្យវាសោលឿននឹងបាទវាចង់ឆ្ងល់មកសួរបានកំខលអីខលពិបាកលើកទូរស័ព្ទហត់ហ្នឹងឯងចង់ចេះក៏មករៀនមកមករៀនដល់ផ្ទាល់អត់មានយល់លុយយកកាអីទេណាបាទវិធីចិញ្ចឹមបង្កងអូសាលីមួយនេះទៅណាអត់មាននិយាយពីរឿងរៀនអីផ្សេងអូខេអញ្ចឹងក្នុងមួយអាងប៊ុនហ៊ានហ្នឹងហើយអ្នកណាក៏ដោយអត់បានដែរបង្រៀនទេឥឡូវបង្រៀនបច្ចេកទេសមួយទៀតមួយអាងតតឹង3បដោយ6ដាក់អំបិលមកប៉ុណ្ណឹងទៅក្នុងហ្នឹងប្រកងច្រើនណាបាទប្រកងច្រើនមែនទែនវាជាងចូល2 3000ក្បាលដែរដាក់ដើម្បីឲ្យវាសោបាទឲ្យវាលំនឹងឲ្យវាសម្លាប់មិនរោគបាទដាក់មកតើមកកោបោយនឹងចូលទៅហ្នឹងផ្លុងបាទ
សត្វប្រកងមានថាអត់មានប្រកងណាបើចង់ដឹងមកឃើញផ្ទាល់តែម្ដងបាទហ្នឹងនេះគឺអំបិលវិធីដាក់អំបិលដើម្បីឲ្យប្រកងហ្នឹងវាធំធាត់លឿនខ្ញុំអត់ឲ្យអ្នកណាគេថាស្ទើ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 យើងកុំធ្វើតែបើធ្វើតោះតែធ្វើដូចខ្ញុំណានេះគឺវិធីដាក់អំបិលក្នុងអាងណាអ្នកណាអត់តន់ចេះចិញ្ចឹមហ្នឹងហើយភេច្រើនរងថ្ងៃហ្នឹងគាត់គិតតែពីដដើមរឿងអំណាចរឿងកិត្តិយសបាទខ្ញុំអត់ដដើមនេះខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងឯងអ្នកណាធ្វើតាមក៏ធ្វើអ្នកណាមិនធ្វើតាមក៏ខ្ញុំមិនថាដែរអត់បខំទេតែបើធ្វើតាមនេះជាគំនិតរបស់ខ្ញុំណាបាទការស្រាវជ្រាវការរកឃើញនីមួយនីមួយវាគ្មានអ្វីដែលរបស់អ្វីដែលយើងចង់បានវាគ្មានការស្រាវជ្រាវនោះទេបាទហ្នឹងហើយអូខេចឹងដាក់អំបិលចូលទៅដាក់មកកដប់ចូលទៅមួយអាទិត្យដាក់ម្ដងណាមួយអាទិត្យដាក់ម្ដងសួរតែដាក់ដើម្បីអីបើចង់ចេះកុំសួរមករៀនដល់ផ្ដាល់មកបាទណាអឺនឹងប្រកងពេញហ្នឹងទាំងអស់ហ្នឹងប្រកងបាទចោកអត់ពេញហ្នឹងដៃអន់បាទហាមបាច់ពេញទៅនឹងណាបាទហាមបាច់ពេញទៅនឹងខ្ញុំអត់បានឲ្យបាច់ទេណាបើខ្ញុំអត់បានបរៀនឲ្យបាច់ទេខ្ញុំឲ្យចាក់តែមកដប់ឯងដាក់គៀនក៏បានកដាលក៏បានណាសម្រាប់តែចិត្តបុគ្គលម្នាក់ម្នាក់បាទពេលខ្លះបងប្អូនគាត់សួរមកបាទអត់បានឆ្លើយតបគាត់ខឹងទៀតខ្ញុំសុំផ្ដាំណាបងប្អូនដែលគាត់ចង់រៀនបាទគាត់មករៀនបានមករៀន free មកខ្ញុំអត់មានយកលុយយកកាក់អីទេណាមករៀន free ហើយមិនបាច់ចាំខលក៏បានដែរទីតាំងក៏មានដែរសរសេរថាកសិដ្ឋានចិញ្ចឹមបង្កងឯកភ្នំមកដោយផ្ទាល់មកបាទហ្នឹងហើយអូខេហ្នឹងហើយយើងដាក់អំបិលហ្នឹងបាទអ្នកណាក៏ដោយមិនថាបុគ្គលណាក៏ដោយអ្នករៀនមុនអ្នករៀនក្រោយបាទខ្ញុំអត់បានយកលុយយកកាក់អីទេណាបាទចឹងមួយអាងនឹងតតឹងមកតតឹង3ម៉ែត្របដោយ6ម៉ែត្រដាក់ត្រឹមតាម៉ានឹងមកកបោយនឹងចូលទៅវាមិនដែលដល់2 3គីឡូទេណាដាក់ចូលទៅមួយអាទិត្យយើងដាក់ម្ដងណាបាទមួយអាទិត្យដាក់ម្ដងបាទឈូយ៉ាងនឹងមានអារម្មណ៍ថាស្មុកស្មាញ់ស្មុកស្មាញ់បន្តិចនឹងហើយបងប្អូនដែលគាត់មករៀនកំឲ្យមកព្រលឹមឡើងពេកបាទកំឲ្យមកព្រលឹមឡើងពេកម៉ោង7ម៉ោង8ទៀតទៅចាំមកឲ្យខ្ញុំដេកចិត្តតែបានថ្ងៃបន្តិចហ្នឹងហើយនិយាយអសរោះសុំអភ័យទោសបាទអរគុណផ្ដាំទៅបងប្អូនដែលគាត់មករៀនហ្នឹងហើយមករៀនហ្នឹងអត់មានត្រូវការអីទេខ្ញុំត្រូវការតែប៉ុណ្ណេះតើបងប្អូនណាគាត់មករៀនដើម្បីអីបង្កាត់ពូជឬក៏ចិញ្ចឹមទុកហូបឬក៏ចិញ្ចឹមសាច់ឬក៏បើកសិដ្ឋានបាទបែប family ឬក៏បែប farm អញ្ចឹងសំខាន់គឺមានគោលដៅច្បាស់លាស់សម្រាប់បុគ្គលដែលមកបាទអញ្ចឹងបើសិនជាមកកត្តាទី1មកធ្វើអីយើងមករៀនវាស់ទឹកបាទមករៀនវាស់ទឹកបាទមុននឹងចិញ្ចឹម
បាទយើងត្រូវតែចេះវាស់ទឹកសិនយើងចេះវាស់ទឹកឲ្យគេទៀតយើងរៀនធ្វើអាងបាទអាងស៊ីម៉ង់ឬក៏ស្រះឬក៏ស្រែបាទទី2ការឲ្យចំណីបាទឲ្យសាធារណៈណាអូខេបុនហ៊ានឥឡូវហ្នឹងសូមបីតែឆាតតែណាក៏ដោយអីណាក៏ដោយអត់បានបើកមើលទេគ្រប់បុគ្គលទាំងអស់ហើយក៏មិនមែនជាបុគ្គលដែលរឹកដែរព្រោះថាមានបងប្អូនគាត់មករៀនច្រើនគ្នាគាត់ចង់បានចំណេះដឹងហើយអ្នកខ្លះគាត់ចង់តែមកតែមើលអញ្ចឹងខ្ញុំសួរឲ្យស្រេចដល់កន្លែងភ្លាមសួរថាតើពួកបងបងមករៀនដើម្បីធ្វើកសិដ្ឋានឬក៏រៀនដើម្បីរកចំណូលក្នុងគ្រួសារបង្កាត់ពូជចិញ្ចឹមកូនលក់ឬក៏គាត់តែຕົកហូបឬក៏គាត់គ្រាន់តែលំអសន្តាគារឬក៏រេស្តូរ៉ង់អីផ្សេងៗបាទអញ្ចឹងគាត់សូមឆ្លើយមកតែប៉ុណ្្នឹងឯងមកដើម្បីអីហ្នឹងអូខេហ្នឹងហើយក្នុងមួយអាងប៉ុណ្្នឹងយើងដាក់អំបិលក្នុងមួយអាទិត្យបាទមកកបោយទៅបាទបើសិនតែស្រះធំបាទយកមកក្រងឧបមាតតឹងម៉ានតតឹង25បដ25យកមកក្រងទៅដាក់ផ្ដេចចោលគៀនណាបាទឬក៏បោះចូលកដាលមកក្រងចូលទៅទឹកក្នុងហ្នឹងណាបាទមិនបាច់ភ័យវាប្រៃទេបាទវាដើម្បីអីបាទដើម្បីគឺថាចំដាក់ក្នុងស្រះបានទេបាទចំពោះស្រះឬក៏ស្រែនោះគឺជាកន្លែងសម្រាប់ចិញ្ចឹមយកសាច់ឬក៏យកពូជបាទឬក៏តង់ក្រាន់ទុកហូបបាទហ្នឹងហើយហើយចំពោះអ្នកដែលផ្សព្វផ្សាយទៅតាម YouTube ឬក៏ Facebook ផ្សេងៗបើសិនជាខ្ញុំផ្ដាំទៅបងប្អូនទាំងអស់គ្នាដែលគាត់និយាយថាចិញ្ចឹមក្នុងថង់ផ្លាស្ទិកក៏បានដែរខ្ញុំនិយាយថាបានដែរក៏ប៉ុន្តែបានរយៈពេលខ្លីខ្ញុំអត់ដឹងថារយៈពេលខ្លីប៉ុណ្ណាទេអាស្រ័យទៅលើបុគ្គលរៀងៗខ្លួនណាបាទហ្នឹងហើយមូលហេតុដែលចង់ដឹងច្បាស់លាស់តើតើបងប្អូនមកដោយខ្លួនឯងណាខ្ញុំពន្យល់បាទមកឲ្យគ្រប់មកម៉ោង8ម៉ោង9ម៉ោង10មកនឹងបាន20 30 40នាក់បង្រៀនម្ដងទៅបាទដល់ពេលល្ងាចម៉ោង4ឬក៏ម៉ោង3កន្លះមកបាទហ្នឹងហើយបាទដើម្បីគឺថាដើម្បីហ្នឹងបាទយើងអត់និយាយថាអំបិលនឹងត្រូវដាក់ក្នុងអាងកូនអាងបង្កាត់ពូជអាងមេពូជអាងណាក៏យើងអត់និយាយទេយើងនិយាយតែមួយម៉ាត់ឲ្យតែថាអាងណាមានបង្កងបាទអូខេអាងណាដែលមានបង្កងបាទខ្ញុំនិយាយរួមជាទូទៅហ្នឹងហើយហើយចំពោះបងប្អូនណាដែលគាត់ត្រូវការសៀវភៅហ្នឹងលើកលែងតែបុគ្គលនៅក្នុង24ខេត្តក្រុងនឹងគាត់ធ្វើជោគជ័យអញ្ចឹងសិភៅនឹងបានបញ្ជាក់ពីអ្នកដែលធ្វើអ្នកដែលវានិយោគបាទអ្នកដែលជោគជ័យអ្នកដែលបង្កាត់ពូជអ្នកដែលបង្កាត់ពូជដាក់ក្នុងសាធារណៈចំនួនប្រមាណទៅប្រមាណហើយអ្នកបង្កាត់ពូជនឹងត្រូវតែមានលក្ខណៈពិសេសត្រង់ណាបាទដើម្បីឲ្យបងប្អូនគាត់យកទៅចិញ្ចឹមតបាទអូខេណាស់អូខេសំណួរហ្នឹងខ្ញុំបានឆ្លើយហើយហើយចំពោះបងប្អូនណាដែលគាត់សួរថាតើទី1ត
ើចំណាយដើមអស់ប្រមាណដើម្បីបង្កើត farm ដើម្បីបង្កើតកន្លែងចិញ្ចឹមសុំកំសួរចំនួនហ្នឹងព្រោះថាខ្ញុំអត់ចេះឆ្លើយទេខ្ញុំចេះតែឆ្លើយខ្ញុំចេះតែបកប្រែតែប្រមាណទេទី1កត្តាមនុស្សទី2កត្តាទឹកទី3កត្តាដីបើអត់មាន3កត្តានឹងទេអញ្ចឹងយើងធ្វើអ្វីៗក៏តែងតែចំណាយខ្ពស់ដែរបាទដាក់អំបិលប៉ុន្មានបងប៉ុណ្ណាបងអូខេអានេះខ្ញុំដាក់អាងប៉ុណ្ណឹងបាទអំបិល1គីឡូសម្រាប់អាងទទឹង3បដោយ6ណាបាទអញ្ចឹងដល់ពេលអាងធំជាងនឹងទៀតបាទបងប្អូនគិតទៅទៅតាមនឹងណាទៅតាមបុគ្គលរឿងរឿងខ្លួនទៅតាមគណិតវិទ្យាណាអូខេខ្ញុំបញ្យល់ប៉ុណ្ណឹងយើងអាចយកទៅគិតបានហើយណាព្រោះអីបុគ្គលច្រើនដែលគាត់សួរអញ្ចឹងចឹងមកច្រើនអញ្ចឹងយើងរៀនថ្នាក់ទី12ចប់ទាំងអស់គ្នាអ្នកខ្លះភាគច្រើនណាចង់ 90% ហើយអ្នកដែលរៀនចប់ថ្នាក់ទី12ទាំងអស់គ្នាណាអូខេសិភើនឹងលក់នៅណាបងបាទសិភើនឹងមិនតន់ចេញទេបាទអ្នកណាដែលចេញមុនឥឡូវសួរថា25ខេត្តក្រុងនឹងតើទឹកដីត្រង់ណាសាធិរាយប៉ុណ្ណាបាទអាខឡាំងប៉ុណ្ណាបេះប៉ុណ្ណាតើបងប្អូនមានដឹងទេអ្នកណាដែលចិញ្ចឹមនៅខេត្តនឹងគេចិញ្ចឹមដោយចំណីបែបណាសាធិរាយបែបណាណាបាទអញ្ចឹងយើងចាំមើលបងប្អូនតើអ្នកណាចេញសិភើមកឥឡូវខ្ញុំនិយាយជាវិញក្នុងការចិញ្ចឹមបង្កងយើងមិនអាចមកចិញ្ចឹមក្នុងថង់ផ្លាស្ទិកយកធ្វើសាច់បានជោគជ័យទេបាទអញ្ចឹងខ្ញុំអត់និយាយថាចិញ្ចឹមមិនបានទេខ្ញុំនិយាយថាចិញ្ចឹមបានក៏ប៉ុន្តែបានរយៈពេលខ្លីបាទអូខេហ្នឹងហើយហើយបើសិនជាមានអ្នកណានិយាយថាចិញ្ចឹមក្នុងផ្លាស្ទិកក៏បានដែរអូខេខ្ញុំថាបានក៏ប៉ុន្តែមត់បកគលនោះមនុស្សម្នាក់នោះឬក៏អ្នកហ្នឹងខ្ញុំអត់ដឹងថាអ្នកណាទេអញ្ចឹងគាត់កំពុងតែមាន business ក្នុងការលក់ជាពិសេសគឺខាងទីផ្សារតែម្ដងណាបាទអូខេអញ្ចឹងខ្ញុំប្រាប់តែប៉ុណ្្នឹងទេខ្ញុំអត់និយាយពីនរណានរណីឡើយបាទអូខេអញ្ចឹងក្នុងអាងតឹង3បដោយ6យើងដាក់1គីឡូក្រាមរួចទៅក្នុងមួយស្រះប៉ុណ្ណាខ្ញុំអត់និយាយទេទៅតាមបុគ្គលរៀនជាប់ថ្នាក់ទី12ទាំងអស់គ្នាឬក៏អ្នករៀនជាប់ថ្នាក់ទី6ក៏គាត់ចេះគិតដែរណាបាទហើយទឹកជំរឿ3ទឹកអូខេបាទសួរថាហេតុអីចាំបាច់បាច់ហ្នឹងហើយចង់ដឹងចងល់យើងមកទាំងអស់គ្នាមករៀនណាមករៀនដើម្បីកុំឲ្យ YouTube ឬក៏ព័ត៌មានផ្សេងៗទៅតាមប្រព័ន្ធអ៊ីនធឺណិតដែលគេផ្សព្វផ្សាយបាទសូមអញ្ជើញមករៀនដោយផ្ទាល់ណាលើកហើយមើលទៅបាទទៅតាមប្រព័ន្ធអ៊ីនធឺណិតឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងខ្ញុំអត់បានទៅថាទៅលើបុគ្គលម្នាក់ម្នាក់ណានោះទេហើយក៏បុគ្គលរៀងៗខ្លួនក៏មានទូរនីតិខុសៗគ្នាអ្នកខ្លះគាត់មាន business ក្នុងការលក់អញ្ចឹងគាត់គិតតែពីលក់គាត់អត់មានបច្ចេកទេសក្នុងការចិញ្ចឹមឲ្យបានច្បាស់លាស់ហើយក៏ធ្វើឲ្យបញ្ហារបស់បុគ្គលផ្សេងទៀតដែរអញ្ចឹងទោះបីយើងបាំងប៉ុណ្ណឹងហើយក៏នៅមានសត្វអើគិង្គក់ចាប់អត់បានគិង្គក់ហ្នឹងកូនពូជបងលក់1គីឡូប៉ុន្មានលោកគ្រូនិយាយកាច់ម្លេះថ្ងៃនេះអូមកពីថ្ងៃហ្នឹងមានអារម្មណ៍ថាដែលស្មុកស្មាញខ្លាំងពេកទៅបធូរអារម្មណ៍បន្តិច
អូខេខ្ញុំអត់មានអីប្រាប់តទៅទៀតទេគ្រាន់តែនិយាយថាវិធីដាក់អំបិលណាបងប្អូនណាដែលអត់ចេះដាក់អំបិលណាស្រះក៏ដោយស្រែក៏ដោយខ្ញុំឲ្យដាក់ត្រឹមតែមួយកដប់ទេអ្នកណាដាក់ប្រេងគឺជារឿងរបស់បុគ្គលឬក៏លទ្ធផលគីមីគឺជារឿងរបស់បុគ្គលអញ្ចឹងពាក្យថាអំបិលក៏វាជាគីមីដែរណាបាទអំបិលទឹកស្អាតក៏អញ្ចឹងបានដែរបាទហ្នឹងហើយអំបិលក៏ជាគីមីមួយដែរសម្រាប់ក្នុងការចិញ្ចឹមបង្កងហើយក្នុងការចិញ្ចឹមត្រីឬក៏សត្វទឹកផ្សេងផ្សេងបាទណាខ្ញុំអត់បាននិយាយទៅលើអីទេអញ្ចឹងខ្ញុំចង់និយាយតែចំណុចសំខាន់សំខាន់អាងតតឹង3បដោយ6ដាក់អំបិល1គីឡូក្រាមក្នុង1អាទិត្យទឹកជម្រៅ3ទឹកអញ្ចឹងចំពោះស្រះឬក៏ស្រែបងប្អូនកូនចែកបោកដកទៅតាមនឹងទៅណាហ្នឹងហើយខ្ញុំនិយាយប្រាប់តែប៉ុណ្្នឹងទេព្រោះថាកន្លែងបងប្អូននីមួយៗបុគ្គលរៀងៗខ្លួនបាទបងបាទហ្នឹងហើយបងសម្បត្តិឥឡូវនឹងបាត់តាស្ងាត់ឈឹងស្ងាត់ជ្រងំហ្នឹងហើយខ្ញុំឥឡូវនេះនៅបាត់ដំបងនិយាយរួមទៅរាល់ថ្ងៃហ្នឹងសឹងតែរោគពេលហូបបាយសឹងតែមិនបានផងបងប្អូននេះគាត់ចង់មករៀនមូលហេតុអីមូលហេតុដែលខ្ញុំចង់បង្រៀនហ្នឹងបរៀននឹងរាល់ថ្ងៃពេលខ្លះក៏ឲ្យទោសដល់យើងដែរហ្នឹងហើយពេលខ្លះក៏វាឲ្យផលប្រយោជន៍សម្រាប់យើងដែរអញ្ចឹងវាមកទាំងព្រមហ្នឹងបាទអញ្ចឹងរាល់ថ្ងៃហ្នឹងអត់មានពេលទំនេរក្នុងការឆ្លើយតបពួកគាត់ផងបើសិនជាបងប្អូនណាដែលគាត់មករៀនផ្ទាល់ហើយគាត់នឹងឃើញច្បាស់នឹងភ្នែកថាខ្ញុំមានពេលទំនេរឬក៏អត់អញ្ចឹងបងប្អូនដែលគាត់មកហើយអញ្ចឹងគាត់ដឹងហើយគាត់នឹងយល់ចិត្តនឹងយល់ពីអារម្មណ៍នឹងបេះដូងខ្ញុំបាទខ្ញុំជួយបងប្អូនដែលគាត់ចង់រៀនបាទដែលគាត់ចង់ចេះទាំងអស់គ្នាហ្នឹងមិនម្ដងឲ្យគាត់ថាម្ដងកន្លែងទួយតែមួយហ្នឹងកន្លែងនេះគឺជាកន្លែងបង្រៀនដ៏តូចមួយសម្រាប់បុគ្គលគ្រប់រូបបាទអញ្ចឹងកន្លែងនេះបន្តិចទៀតខ្លាចជាកន្លែងពិសោធន៍ក៏ដឹងដែរឬក៏មានគ្រឿងឡាបូសម្រាប់ឲ្យបងប្អូនគាត់មកតេស្តសាកល្បងក៏បានដែរចាំសន្សំលុយគ្រប់សិនបាទបាទជម្រាបសួរចាំគីកក់វាមុជទឹកបានយូរម្ល៉េះចាំរងចាំវាងើបវាក្រោះងើបម្ល៉េះបាទអានចាប់វាចេញនឹងវាចូលតាមណារួចវាចិត្តទៅចូលមកបាទខ្ញុំអត់បានរៀនរយៈពេលប្រហែលខែឬក៏ប្រហែលថ្ងៃទេឥឡូវខ្ញុំនិយាយឲ្យអស់ក្នុងពេលហ្នឹងចាំបងប្អូនជួយ share ម្នាក់មួយផងចូលគ្រប់ក៏បានដែរចូលអីក៏បានដែរណាបាទខ្ញុំបង្រៀននេះទី1កត្តាទី1កត្តាសំខាន់បំផុតគឺការវាស់ទឹកបាទវាស់សាធារ៉ែនឹងឯងបាទយើងវាស់ទឹកវាស់សាធារ៉ែយើងយកទៅអនុវត្តយើងចេះហើយយើងត្រឡប់មកវិញយើងមករៀនពីវិធីធ្វើអាងពីវិធីធ្វើស្រះពីវិធីធ្វើស្រែបាទធ្វើស្រះបង្កងបែបណាបាទធ្វើស្រែបែបណាអូខេហ្នឹងហើយទី3គឺវិធីកាក់ដាក់ចំណីបាទវាជារឿងសំខាន់បំផុតណាស់បាទពេលដែលយើងដាក់ចំណីលើសសូម្បីតែអាកម្លាំងក៏វាឡើងខ្ពស់ក៏វាលើសដែរអាមុញក៏វាឡើងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគាត់មានចំណាប់អារម្មណ៍ក្នុងការចិញ្ចឹមឬក៏ចង់បង្កើតមុខរបរថ្មីដើម្បីជំនួយ
ចំណូលនៅក្នុងគ្រួសាររបស់គាត់អញ្ចឹងខ្ញុំជួយជំរុញបែប family បាទបែប family ក៏ខ្ញុំយកចិត្តទុកដាក់នឹងគាត់ព្រោះថាគាត់ក៏បើសិនជាគ្មានចំណូលនៅក្នុងគ្រួសារគាត់ក៏វេទនាដែរហើយគាត់ក៏គ្មានលុយកាក់សម្រាប់នឹងមករៀនឲ្យលុយយើងដែរអញ្ចឹងគាត់គួរតែធ្វើអានឹងទៅដើម្បីផលិតនៅផលិតផលមួយសម្រាប់នាំចេញក្រៅប្រទេសដោយខ្លួនឯងបាទអញ្ចឹងទីទៀតមុខតមានក្រុមអ្នកលក់ហ្នឹងហើយក្រុមអ្នកទីផ្សារអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់នឹងស្ដាប់បង្គាប់ទី1គឺរឿងតម្លៃទីផ្សារតែម្ដងបាទបាទទឹកគេចំចាំតាតាមផ្ទះក៏ដាក់កើតតាវាសំខាន់បំផុតខ្ញុំចង់និយាយថាឲ្យបងប្អូនហ្នឹងគាត់មករៀនបាទពេលថាទឹកគៀបទឹកអីក៏ដោយខ្ញុំអត់និយាយទេខ្ញុំចង់និយាយថាឲ្យបងប្អូនគាត់មករៀនពីវិធីវាស់ទឹកទឹកបែបណាចិញ្ចឹមការទឹកណាក៏យើងចិញ្ចឹមការដែរពេលថាទឹកគឺចិញ្ចឹមការទាំងអស់ហ្នឹងសំខាន់គឺការកែច្នៃនេះបាននិកក់នេះបងប្អូននិកក់គាត់ចាំគាត់យូរត្រង់គាត់ងើបមកហ្នឹងណាទៅវិញទៅទឹកលិចអស់ផងបាទមកចិញ្ចឹមបានតាមកចិញ្ចឹមបានហ្នឹងហើយចាំមកសិក្សាមកសិក្សាដោយផ្ទាល់មកដើម្បីឲ្យដឹងថាវាយ៉ាងណាយ៉ាងណីហ្នឹងហើយកុំអាងអីអាង YouTube ណាបាទ YouTube ភាគច្រើនវាជាចំណុចមួយពេលខ្លះក៏ជាចំណុចដែលវាអវិជ្ជមានដែរណាចំណុចអវិជ្ជមានកើតឡើងភ្លាមមកបន្ទោសខ្ញុំហើយថាខ្ញុំមករៀនចិញ្ចឹមអញ្ចឹងហើយអ្នកខ្លះដែលគាត់ធ្វើអាងអញ្ចឹងដល់ខ្ញុំនិយាយតែអញ្ចឹងបាទអ្នកខ្លះគាត់បន្ទោសថាគាត់អ្នកលក់ដែរក៏ថាប្រកងអីរដ្ឋានៅបាត់ដំបងផលរដ្ឋាបាត់ដំបងប្រកងទូចទូចប្រកងខ្ញុំនេះធំជាងកុំនិយាយអញ្ចឹងទៅមើលខ្ញុំអន់ចិត្តដែរបាទខ្ញុំអន់ចិត្តមែនទែនថាប្រកងគេទូចថាប្រកងគេតូចថាទេថាឯងទូចជាងប្រកងទៀតយីវាអន់ចិត្តនេះអន់ចិត្តដល់បាទអរគុណអូយចង់ទុនជង្គង់ប្រាប់ថាសំឡេងខ្ញុំប្រុសចង់ទុនជង្គង់ហ្មងអូខេហ្នឹងហើយជួយ share ម្នាក់មួយផងបងប្អូនដែលចូលចិត្តរាប់អានជាមួយនឹងខ្ញុំបាទរាប់អានជាមួយខ្ញុំហើយចូលចិត្តខ្ញុំហ្នឹងជួយ share ម្នាក់មួយផងទៅដើម្បីឲ្យដឹងចំណេះដឹងអស់គ្នាថាវិធីដាក់អំបិលបែបណាបាទនិយាយរួមខ្ញុំចង់បង្រៀនតែមួយចំណុចឲ្យបងប្អូននេះគាត់យកទៅអនុវត្តបាទខ្ញុំអត់ចង់ឲ្យបងប្អូនម្នាក់ដែលគាត់ទិញពូជមកពីកន្លែងផ្សេងទាំងអស់ដែលគាត់បរាជ័យទេពេលគាត់ទិញទៅម្ដងងាប់អញ្ចឹងគាត់ឡើងចង់ធ្វើហើយសូម្បីតែខ្ញុំមិនថាគេក៏ដោយបាទខ្ញុំក៏ដោយបាទអញ្ចឹងខ្ញុំចង់ឲ្យពួកគាត់ចាំបានជោគជ័យបានជោគជ័យហើយគោលដៅបឋមបំផុតនឹងយើងចង់ផលិតនៅចំណីហើយនឹងសាធារណៈនៅប្រទេសខ្មែរនឹងដើម្បីផ្គត់ផ្គង់នៅស្រុកយើងដើម្បីកុំឲ្យទេនាំចូលពីបរទេសយើងចង់បានចំណូលនៅក្នុងប្រទេសយើងឲ្យបានច្រើនជាពិសេសចំណូលនៅក្នុងក្រមគ្រួសារបងប្អូនមិត្តភ័ក្តិដែលគាត់ចង់ចិញ្ចឹមនឹងពេលដែលគាត់ចាំបានក៏លក់ផលិតផលបានអញ្ចឹងគាត់មិនចាំបាច់រត់ទៅក្រៅប្រទេសទេបាទអញ្ចឹងយើងអាចចិញ្ចឹមរោគចំណុលក្នុងគ្រួសារទាំងអស់គ្នាបានធ្លាប់ទៅទិញដល់ផ្ទះតែឥឡូវភ្លេចផ្លូវ
អាយូយមិនបានផ្លេចផ្លូវផ្លូវអត់អត់បាត់ទៅណាទៅសេថាកសិដ្ឋានចិញ្ចឹមបង្កងឯកភ្នំតែកន្លែងនេះមិនមែនកសិដ្ឋានទេកុំច្រឡំណាកន្លែងបង្រៀនដ៏តូចមួយបងបើខ្ញុំចង់ទៅរៀនផ្ទាល់ថ្ងៃណាអាចទៅរៀនបានបងឬណាត់ពេលបងមុនឥឡូវខ្ញុំនិយាយចេះវិញក្នុងចន្លោះពេលហ្នឹងមកថ្ងៃណាក៏បានដែរណាមករៀនមកដើម្បីចំណេះដឹងយើងមករៀនការវាស់ទឹកសិនហើយក៏កុំសួរថាព្រៀនប៉ុន្មានថ្ងៃប៉ុន្មានខែខ្ញុំអត់និយាយទេអាស្រ័យទៅលើបុគ្គលរៀងៗខ្លួនអាស្រ័យទៅលើទីតាំងរៀងៗខ្លួនអាស្រ័យទៅលើកត្តាមនុស្សអាស្រ័យទៅលើកត្តាទឹកអាស្រ័យទៅលើកត្តាដីបាទអញ្ចឹងសួរថាចំណាយដើមទុនប៉ុន្មានខ្ញុំអត់អាចនិយាយបានទេបាទហើយចំពោះបងប្អូនដែលបងប្អូនដែលគាត់ចូលចិត្តចង់ចិញ្ចឹមសត្វផ្សេងផ្សេងសត្វអីក៏ដោយចំពោះសត្វទឹកមិនមែនយើងនិយាយថាចំពោះតែបង្កង Red Crawfish ឬក៏ខ្ញុំដាក់ឈ្មោះថាបង្កងដង្កៀបក្រហមមួយនេះតាំងតែ7ឆ្នាំមុនហ្នឹងបាទអញ្ចឹងយើងត្រូវទី1យើងត្រូវសិក្សាពីអីដែរយើងត្រូវត្រដឹងឲ្យច្បាស់ទី1យើងសិក្សាពីទឹកបាទតើសត្វបង្កងហ្នឹងឬក៏សត្វមួយហ្នឹងឬរុក្ខជាតិមួយហ្នឹងដែលវាត្រូវការអីបាទវាត្រូវការពេហប៉ុន្មានសារធាតុរ៉ែប៉ុណ្ណាសីតុណ្ហភាពប៉ុណ្ណាហើយចំណីប៉ុណ្ណាបាទអញ្ចឹងយើងធ្វើអ្វីមួយក៏ដោយយើងត្រូវតែដឹងឲ្យច្បាស់ថាតម្រូវការសត្វមួយហ្នឹងឬក៏បុគ្គលហ្នឹងត្រូវការអ្វីបាទអញ្ចឹងបានយើងចិញ្ចឹមវាកើតណាអញ្ចឹងបើអាចទៅរួចយើងចង់ធ្វើអ្វីក៏ដោយយើងត្រូវតែសិក្សាឲ្យបានច្បាស់លាស់បាទទី1អ្នកខ្លះគាត់ធ្វើអាងរួចមុនទៅគាត់មករៀនសួរថារៀធ្វើអាងរួចមុនហ្នឹងសួរដំណាក់កាលទី1ខ្ញុំឲ្យរៀនឯគេដំណាក់កាលទី1ឲ្យរៀនពីវិធីវាស់ទឹកបន្ទាប់មកឲ្យរៀនពីវិធីធ្វើអាងបន្ទាប់មកឲ្យរៀនដាក់ចំណីណាអញ្ចឹងបងប្អូនណាដែលគាត់ចូលចិត្តរៀនថ្នាក់ទី1មិនរៀនផ្លោះចូលថ្នាក់ទី2តើតែបុគ្គលណាដែលគាត់គេថាបើប៉ិនបើជាភាសាថៃគេថាផនសវណ្ណបើថាពេលខ្លះគេថាយើងមានយើងដងពីអតីតជាតិបាទអាហ្នឹងខ្ញុំអត់និយាយណាបាទអូខេនឹងហើយអរគុណច្រើនសម្រាប់ថ្ងៃនេះផ្ដល់នៅប៉ុណ្្នឹងឯងតាមកពិតខ្ញុំមិនមានពេលនឹង live វីដេអូទេហើយក៏អត់មានពេលនឹងសម្រាប់បងប្អូនឆ្លើយតបនឹងគាត់ដែរតែបើសិនគាត់សួរក៏សូមអភ័យទោសផងណាខ្ញុំអត់បានឆ្លើយឬក៏និយាយពាក្យសម្ដីខុសលឹះលួសអីសូមបងប្អូនអភ័យទោសផងបាទខ្ញុំគ្រាន់តែគោលដៅរបស់ខ្ញុំតែមួយគត់គឺចង់ឲ្យបងប្អូនចេះចិញ្ចឹមទៅជោគជ័យទាំងអស់គ្នាតែប៉ុណ្ណោះបាទអរគុណច្រើនអញ្ចឹងប៉ុណ្្នឹងសិនអរគុណបាទជម្រាបលា